ចាសសូមគោរពនឹងជំរាបសួរប្រិមិត្តដែលតែងតែនិយមគាំទ្រនៅលើ FB Daily News របស់នាងខ្ញុំថ្ងៃនេះផងដែរសូមលើកយកព័ត៌មានចាស់រឿងរ៉ាវក្នុងប្រទេសយើងដែលតាក់ទងទៅនឹងនីតិគំរូល្អកំឡុងនគរបាលបានរួមគ្នាបោះសម្អាតប្រមូលសម្រាមដែលបងប្អូនមួយចំនួនយកទៅបោះចោលដោយគ្មានភាពទទួលខុសត្រូវនៅតាមបណ្ដោយផ្លូវទៅប្រាសាទអង្គរវត្តកាលពីថ្ងៃទី1ខែឧសភាឆ្នាំ2019ទើបកន្លងផុតទៅប៉ុន្មានថ្ងៃនេះមហាជនមានការកោតសរសើរជាខ្លាំងចំពោះបងបងកងកម្លាំងនគរបាលបាននាំគ្នាធ្វើការបោះសម្អាតប្រមូលសម្រាមដែលបងប្អូនប្រជាពលរដ្ឋយកបោះចោលដោយគ្មានភាពទទួលខុសត្រូវក្នុងនោះបើយោងតាម Facebook Page របស់អធិការដ្ឋាននគរបាលក្រុងសៀមរាបបានបញ្ជាក់ឲ្យដឹងថាតាមដងផ្លូវឬទីសាធារណៈស្អាតគឺស្មើនឹងផ្ទះរបស់យើងស្អាតប្រធានក្រុងយើងស្អាតគឺស្មើនឹងយើងស្អាតទាំងអស់គ្នាក្រុងសៀមរាបនៅព្រឹកថ្ងៃទី1ខែឧសភាឆ្នាំ2019នេះក្នុងអំឡុងពេលចុះគោលដៅថែរក្សាសន្តិសុខសម្រាប់ធ្នាប់សាធារណៈជូនបងប្អូនប្រជាពលរដ្ឋក៏ដូចជាភ្ញៀវទេសចរអន្តរជាតិជាភ្ញៀវជាតិនិងអន្តរជាតិនៅក្នុងដែនសមរភូមិទទួលខុសត្រូវកម្លាំងនគរបាលពោះរដ្ឋបាលសង្កាត់គោកចកនៃអធិការដ្ឋាននគរបាលក្រុងសៀមរាបដោយមានការណែនាំពីលោករដ្ឋស្នីឯកណុកសារៈបានរួមគ្នាធ្វើការបោះសម្អាតប្រមូលសម្រាមដែលបងប្អូនប្រជាពលរដ្ឋយកបោះចោលដែលមានភាពទទួលខុសត្រូវនៅចំណុចផ្លូវកែងតាមបណ្ដោយផ្លូវនៅប្រាសាទអង្គរវត្តរួមគ្នាក្រិតរួមគ្នាធ្វើរួមគ្នាទទួលខុសត្រូវដើម្បីក្រុងសៀមរាបយើងមានភាពស្អាតនិងបរិស្ថានល្អចាក់តតងទៅនឹងអំពើនេះគឺពិតជាល្អមែនទែនដែលបងប្អូនសមាជិកបាននាំគ្នាចាក់សម្អាតនឹងរៀបចំកន្លែងដែនដីដែលគាត់គ្រប់គ្រងផងដែរមិនត្រឹមតែថែរក្សាសន្តិសុខសង្គមនោះទេថែមទាំងជួយចាស់គ្នាសម្អាតបរិស្ថានទៀតផងតតងទៅនឹងការចោលសម្រាមនេះបងប្អូននឹងហៅថាយើងគួរតែចាប់ដើមពីយើងចាស់មិនគួរណាបោះចោលព្រៃប្រាសព្រោះយើងគិតថាការរស់នៅការញ៉ាំគឺយើងចាប់បានស្អាតតែហេតុអ្វីក្រុមតែចាត់ថងសម្រាមរបស់យើងមួយហេតុអ្វីយើងមិនចេះរៀបចំខ្ចប់ទុកដាក់ឬក៏ដាក់ថងសម្រាមឲ្យបានត្រឹមត្រូវនេះគឺជាចាស់ទង្វើមួយដែលសង្គមមិនចូលចិត្តឬមិនល្អនោះទេដែលយើងបោះចោលសម្រាមព្រៃផ្ដាសហើយវាអាចជាទម្លាប់អាក្រក់មួយដល់អ្នកចំនួនក្រោយក្រោយជាពិសេសកូនកូនយើងតែម្ដងហើយទង្វើបែបនេះយើងគួរតែចាប់ផ្ដើមពីយើងដែលយើងបង្ហាញចាស់ការបោះសម្រាមចោលនេះព្រោះបើសិនជាយើងមិនធ្វើអញ្ចឹងទេអ្នកចំនួនក្រោយគេធ្វើតាមយើងហើយអំពើអាក្រក់នោះគឺសម្រាមពីពេញចាស់ប្រទេសយើងតែម្ដងយើងនឹងឲ្យតាមប្រទេសគេនីមួយនីមួយនៅជិតខាងយើងគឺគេមានគេខ្វាយខ្វល់ណាស់អំពីប្រធាននៅក្នុងប្រទេសគេអញ្ចឹងហើយយើងគួរតែចាប់ដើមពីយើងកុំចាំតែរីកគុំកុំចាំតែថាប៉ុន្តែអត់បានធ្វើអីសោះសកម្មភាពអីសោះដែរនាំឲ្យមានប្រយោជន៍ដល់សង្គមយើងគិតថាគាត់សម្អាតនេះគឺបានរយៈពេលខ្លីទេប៉ុន្តែបើយើងចង់ឲ្យវាស្អាតពីរៀងរហូតគឺចាប់ដើមពីខ្លួនយើងតែម្ដងហើយទាក់ទងនឹងថង់ផ្លាស្ទិកនេះគឺមិនងាយរលាយបើសិនជាមានការច្រើនធ្វើឲ្យចាស់ភពផែនដីយើងគឺមានបញ្ហាផងដែរវាអាចប៉ះពាល់បរិស្ថានខ្លាំងមែនទែនវាមិនដឹងថាអាកាសធាតុឥឡូវគឺมันទៀងទាត់ទេវាមិនត្រឹមតែការកម្មផ្លាញ់ទេជឿវាអាចតពងទៅនឹងសម្រាមនឹងផងដែរចា
នេះគ្រាន់តែជាយោបល់ខ្ញុំបន្តិចបន្តួចក្នុងការលើកបង្ហាញទេបើសិនជាមានការខុសឆ្គងអីក៏សូមតាមតែប្រេតទៅផងដែរចា៎តែគ្រូនឹងក៏មានមីកបាត់មិនចាប់ប្រហែលដែរអរគុណព្រៃមិត្តដែលតែងតែនិយមគ្រប់គ្រងនៅលើអេពីលីញូរបស់នេះខ្ញុំប្រសិនបើលោកអ្នកតាមបន្តទទួលបានព័ត៌មានថ្មីថ្មីក្រៅផ្លេចផ្លែកហើយក៏ហេតុការណ៍នោះសូមជួយចុច Like Share និង Subscribe លើ Channel របស់នេះខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីថ្មីបន្តទៀតមានពីពីសម្ដីទាំងឡាយមិនសំរុំនោះក៏សូមខំប្រែប្រួលទៅទុកជាមួយផងដែរចាសសូមអរគុណក៏សូមជម្រាបលា